អាមួយងោងងោងមើលណានោះអាមួយអាថ្មខាងនោះមួយទៀតអាម៉ូទ័រធំដែរហ្នឹងអានេះថាម៉ាស៊ីននេះម៉ាស៊ីនងោងអាថ្មងោងឈរមួយទៀតនោះក៏កាត់ណែម៉ូទ័រធំដែរមកនោះដំរីយ៉ាងធ្វើដំរីម៉ូទ័រប៉ុណ្ណាណីហ្នឹងណាថាទៅហឹងគ្នាស្ដាប់ឲ្យបានទេបងប្អូនទេបាទខ្ញុំមិនចង់ថតឲ្យបងប្អូនមើលដល់បងប្អូនថ្លង់ពេកហុយហុយហុយថ្លង់ថ្លង់ចឹងបានពិបាកថតហ្នឹងណាដល់មិនថតឲ្យបងប្អូនមើលវាអត់មានវីដេអូអីឲ្យមើលដល់ថតឲ្យមើលទៅថ្លង់ហើយហុយទៀតហុយទាំងអស់គ្នាហ្នឹងអាមេជាងហ្នឹងក៏មុខឡើងដូចឆ្មាអោងបាត់ហើយនេះអីហុយទាំងអស់គ្នាហ្នឹងមុខឆ្មាអោងអស់ហើយ។